បកកម្ពុជាបានចាប់ផ្ដើមនាំចូលនៅបច្ចេកវិទ្យាមនុស្សយន្តលើកដំបូងមកបំរើនៅក្នុងវិស័យឧស្សាហកម្មដើម្បីដើរតួនាទីនៅបដិវត្តឧស្សាហកម្ម4.0នឹងការរីកចម្រើននៅបច្ចេកវិទ្យាឧស្សាហកម្មកម្ពុជាបានចាប់ផ្ដើមធ្វើពិពិតកម្មបន្តិចម្ដងបន្តិចម្ដងក្នុងនោះវិស័យមួយចំនួនចាប់ផ្ដើមប្រាស្រ័យនៅបច្ចេកវិទ្យាកាន់តែទំនើបជាពិសេសក្នុងវិស័យឧស្សាហកម្មបច្ចិះស្ដែង ក្រុមហ៊ុនក្នុងស្រុកមួយបាននាំចូលនៅបច្ចេកវិទ្យាមនុស្សយន្តលើកដំបូងមកសម្រួលដល់ការងាររបស់មនុស្សក្រុមហ៊ុន AZ Group បានប្រកាសពីការចាប់ដាល់អាជីវកម្មថ្មីប្រព័ន្ធ High Tech Robotic System និងវិទ្យារូបបញ្ចោគ្នានេះគឺមានរ៉ូបូតបម្រើសេវាកម្មរ៉ូបូតប្រើប្រាស់ក្នុងឧស្សាហកម្មនិង Siracore Technology សហការជាមួយសាជីវកម្ម TKK មកពីប្រទេសថៃ លោកអង្គាលឹមប៊ុនសួរប្រធាននឹងជាប្រធានក្រុមហ៊ុន AZ Group មានប្រសាសថាដើម្បីប្រែក្លាយវិស័យផលិតកម្មរបស់កម្ពុជាខ្លាំងជាដៃគូប្រកួតប្រជែងជាលក្ខណៈអន្តរជាតិជាមួយនឹងបច្ចេកវិទ្យាទំនើបនិងដំណោះស្រាយក្រុមហ៊ុនបានចតតเลขាជាមួយនឹងក្រុមហ៊ុន TKTK Corporation ក្នុងការនាំចូលនៅបច្ចេកវិទ្យាមនុស្សជនមកប្រើប្រាស់នៅតាមវិស័យសហកម្មនិងសេវាកម្មគ្រប់ប្រភេទនៅក្នុងប្រទេសកម្ពុជាលោកនិវ័ត គង់សុមจิตសហស្ថាបនិកនៃក្រុមហ៊ុន TKK Corporation បាននិយាយថាជាមួយនឹងជំនាញក្នុងការខ្លាយជាអ្នកគ្រប់គងជំនាញមុខគេនៃប្រព័ន្ធទ្រុបវិនិច្ឆ័យផលិតកម្មដោយស្វែងប្រវត្តិនៅក្នុងរយៈពេលនឹងវិស័យសេវាកម្មព្រមទាំងប័ណ្ណពិសោធន៍ក្នុងឧស្សាហកម្មជាច្រើនឆ្នាំគូផ្សំនឹងភាពរឹងមាំរបស់ដៃគូធុរកិច្ច AZ Group នៅកម្ពុជាលើពីនេះទៅទៀតជាមួយនឹងការត្រៀមខ្លួនរបស់យើងនឹងដៃគូជាមួយនឹងកលដៅរួមក្នុងការលើកកម្ពស់ឧស្សាហកម្មសេវាកម្មកម្ពុជាមួយកម្រិតទៀត ដោយការនាំយកនៅបច្ចេកវិទ្យាមកលើកកម្ពស់វិស័យកាងារនិងបង្កើនសមត្ថភាពមួយកម្រិតទៀតរួមទាំងការស្វែងយល់ពីបញ្ហានិងបំពេញតម្រូវការយ៉ាងពិតប្រាកដសូមបញ្ជាក់ថាក្រុមហ៊ុន AZ គ្រប់ត្រូវបានបង្កើតឡើងក្នុងឆ្នាំ1993ដំបូងឡើយក្រុមហ៊ុននេះបានចាប់ដើមជាក្រុមហ៊ុនមានលក្ខណៈជាគ្រឹះសាភប៉ុណ្ណោះដែលក្រុមហ៊ុនបដោតលើការធ្វើប្រតិกิจកម្មជាចម្បងសកម្មភាពអាជីវកម្មពពកចាប់តាំងពីការចាប់ដើមរបស់ខ្លួនក្រុមហ៊ុន AZ បានផ្លាស់ប្តូរជាបណ្ដាបណ្ដា នឹងជាយុទ្ធសាស្ត្រទៅជាដំណើរការអភិវឌ្ឍអាជីវកម្មដែលផ្តោតលើផ្នែកពាណិជ្ជកម្មនិងបញ្ច័យកម្ពុជាបន្ទាំទៀតដែលក្រុមហ៊ុនបានបានដាក់ទុនឬក៏រួមបញ្ចូលគ្នាជាមួយនឹងអាជីវកម្មផ្សេងៗដែលកំពុងប្រតិបត្តិការក្នុងឧស្សាហកម្មជាច្រើនរួមទាំងប៉ុន្តែมันកំណត់ចំពោះវិស័យខាងក្រោមការវិនិយោគការកាត់ការភិហុនហេដ្ឋារចនាសម្ព័ន្ធអចលនាទ្រព្យការអភិវឌ្ឍអចលនាទ្រព្យកម្ពុជា Smart City អ៊ី Eco Tourism Tourism បាទ កំពុងផែដឹកតំណែងសំណងគ្រឿងម៉ាស៊ីនការជੁੱសជុលធមពោស្អាតយានយន្តដារដោយអាទិសនីរដ្ឋជំនតឿបអាកាសចរសហគរកសិកម្មទនីគាសេវាកម្មហេរញ្ញវត្ថុ e-commerce ការសិក្សាតាមប្រព័ន្ធ digital e-study ទូរគមនាគមន៍ធនីរ៉ាប់រងថែទាំសុខភាព